rieb suu bong bon tieng ngoh khnie ba ngai ni khnyom chie muoy nang kon ba nom propon khnyom nang kon nom propon nom ma leng ba meur srok chal akas roe chie meur ke ro trai ro ay chang na bong bon ba sabo trai mien teng khae ni traen tay nha ta sao sao mạnh giờ giếng sang trơ đây đặt cái khác kia trong giếng chúng mua giếng chẳng ai nhóm không anh thật sao mạnh ba sao mạnh ngày ba sao mạnh ngày YouTube ngày YouTube tiết mấy bông thôi nhé bây giờ nó thọt thọt đáy thọt đáy bán đấy bông ngày nay sao bố đây bát mà play cái mồ ấy đi ó anh miêm rồi nó sai đòi ngay vẫn trầy ngay sao bố có sao bố đây លោកត្រីកដានេះលេងកុយមានអីកុពេះកុពេះប៉ុណ្ណឹងណារួមមូកថានេះបងបងមកអានេះអត់ត្រូវត្រីទេបងបងស្វាម៉ាច់តាណាវិញយើងថ្ងៃនេះនៅផ្សារថ្មីនឹងភ្លៀងចេះថឹកណានេះអត់ភ្លៀងអានោះទឹកឡើងបាត់ແລະរត់ត្រីទៅប្រុសប្រុសនេះរត់ត្រីរោសេងហ្នឹងអត់ត្រូវទេអត់ត្រូវប៉ុន្តែអត់ទេនៅទេឡើងជ្រុកទូទូចូលចំណៃហ្នឹងត្រីជ្រុកនេះនៅប៉ុណ្ណេះស្មាននេះនៅស្រស់ហ៎លងប្រើស្វាទៅហើយសានកូនចាប់បានយាយចាំតែនេះទឹកសុំបាទមកឈួយហ្មងបាច់ខែសាច់ច្រើនទេនេះដល់នេះគេដាក់ឲ្យយើងឈុតចាំក្រោយហ្នឹងហើយផ្លែមួយយ៉ាងដែរបងប្អូនតែយើងចង់ខែអ្នកបង្ការញ៉ាំសាច់អីនេះដាក់មក
នេះការខ្ញុំមកដំបូងមានដឹងណាគេឲ្យប៉ុណ្ណាដាក់ប៉ុណ្្នឹងដាក់មកបដោយទៅពេលតែយើងមកគ្នាច្រើនណាស់ណាដល់ញ៉ាំចុះទឹកសៀងគេដាក់មក1.1 ហ្មងអត់ហត់ក៏ចាំអត់ក៏ឆ្ងាញ់គឺដាក់មកគឺអត់មានសល់ទេនៅសាច់ទុនសុនលីយកអត់បងលីយកអីសាច់ទុនមើលបែកធ្លាក់ភ្លៀងមិញមកប្រាវវិញចាប់ហើយធ្លាក់ខ្យល់ជាក់បាទអាចមែនចំណែងរាជាសាច់ទីសាច់ខ្ទុំទឹកដល់លៀងបាញ់គាត់ណាមកក្រុមបាត់ដបងបាញ់ខ្ញុំទីខុសគ្នាបន្តិចតិចអត់លៀងកន្លែងខ្លះលៀងកន្លែងខ្លះអត់ចាស់ចាស់ជំនាន់មុនមិនជំនាន់ណាចាស់ចាស់ដូចយាយយើងអីក៏ស្គាល់សុខនេះគាត់សុទ្ធតែអ្នកស្គាល់បងបាក់ចាំខ្លាច់ខ្លាច់តន់ទៅតន់ហើយចង្កឹះនឹងបាក់ចាំ